បាទសូមជម្រាបសួរដល់បងបងប្អូនអូនទាំងអស់ដែលកំពុងទស្សនាតាមបណ្ដាញ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន NBC ក៏មានបរិធានបំផុតពិសេសមួយទៀតបាទតកតងទៅនឹងបាទតកតងទៅនឹងជំងឺផងដែរបាទដើម្បីឲ្យយល់ច្បាស់ថាតើមូលហេតុអីដែលនាំឲ្យយើងឈឺហើយជាពិសេសហ្នឹងគឺថា យើងតែងតែនិយាយណានៅក្នុងជាភាសាខ្មែរយើងតកតងទៅនឹងអឺយើងហៅថាកម្មនោះណាយើងថាអ្នកណាឈឺច្រើនអ្នកនោះមានកម្មច្រើនហ្នឹងយើងតែងតែនិយាយអញ្ចឹងណាអញ្ចឹងថ្ងៃនេះក៏ខ្ញុំលើករឿងច្បាប់កម្មផលហ្នឹងតើច្បាប់កម្មផលហ្នឹងវាមានព ব্যাখ্যা ទៅនឹងជំងឺដែរទេណាឲ្យបងបងប្អូនបងៗហ្នឹងបានជ្រាប ណែបានយល់ច្បាស់ហើយបើសិនយល់ច្បាស់អំពីច្បាប់កម្ពលនេះអឺគឺថាយើងអាចជាពីជំងឺបានឬក៏យើងអាចទុបតុលណាកុំឲ្យជំងឺហ្នឹងធ្ងន់ទៅបានឬក៏យើងអាចនឹងគេចផុតពីជំងឺអឺបានឬក៏ជំងឺធម្មតាហ្នឹងបាទអញ្ចឹងប្រធានបត្តពិសេសថ្ងៃនេះគឺនិយាយអំពីថាតើអឺច្បាប់កម្ពលហ្នឹងគឺតកតងទៅនឹងជំងឺរបស់ ខ្លួនយើងដែរទេមានតែយើងមានជំងឺហ្នឹងយើងយើងមានកម្មដែរទេណាអញ្ចឹងប្រធានបដតសំខាន់នេះគឺជាក់ថាបន្ទាប់ពីបងបងប្អូនបងប្អូនបានទស្សនាដែលស្វែងយល់ជាមួយខ្ញុំបាទហើយហ្នឹងគឺថាចាប់ដើមមានការយល់ដឹងស៊ីជ្រៅនៅជាពិសេសទៅលើជីវិតរបស់យើងក៏ដូចជាជំងឺរបស់យើងណាថាឲ្យតកតទៅនឹងការដោះស្រាយហ្នឹងក៏អញ្ចឹងដែរគឺ ប្រកាសជានឹងមានការដោះស្រាយបានត្រឹមត្រូវប្រសិនបើយើងបានយល់ច្បាស់បាទអញ្ចឹងមុននឹងចូលទៅដល់ប្រធានបတ်ក៏ជំរាបជូនដែរថាគណៈវិធិពលិសុខភាពបាទគណៈវិធិពលិសុខភាពបាទមានខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន ABC នេះគឺថាបတ်ពីសೌតណាជាង20ឆ្នាំហើយណាតេតតងនឹងការដោះស្រាយសុខភាពទូទៅនឹងមានចំណេះដឹងគ្រប់គ្រាន់មានផលិតផលគ្រប់គ្រាន់បាទហើយបើសិនបងបងប្អូនបងប្អូនចង់បានចំណេះដឹង ណេះចង់យល់ដឹងដំណាក់តំណងអឺពីសុខភាពហ្នឹងគឺថាអាចទីមួយអញ្ជើញចូលមើល YouTube បាទ YouTube គឺវាយពាក្យ ABC ជាភាសាអង់គ្លេស ABC ហើយដកឃ្លាបន្តិចមកគឺថាពុនលឺសុខភាពអសខ្មែរវិញបាទនិយាយថា ABC ដកឃ្លាទៅពុនលឺសុខភាពណ៎អសខ្មែរនេះពុនលឺសុខភាពហើយเพจហ្នឹងក៏ចឹងដែរเพจ ABC ពុនលឺសុខភាពដែរណ៎ ABC ជាភាសាអង់គ្លេស ដកដកឃ្លាបន្តិចតើអសរខ្មែរពលិសុខភាពបាទเพจមួយទៀតអឺហើយនឹង Facebook គឺឈ្មោះខ្ញុំបាទផ្ទាល់តែម្ដងប៉ាងលីហូវបាទប៉ាងលីហូវនេះជាភាសាអង់គ្លេស P A N G ដកឃ្លាទៅ L W E H O U V ចំណែក Facebook ហើយនឹងเพจនេះគឺដូចគ្នាទៀតប៉ាងលីហូវតែមួយមាននិយាយថាเพจផង Facebook ផងណាអញ្ចឹងเพจមាន2 EVC ពលិសុខភាព ហើយប៉ាងលេខហ្នឹងហើយ YouTube មានមានមួយដែរ YouTube គឺ EBC មន្ទីរសុខភាពបាទក្រុមហ៊ុននេះគឺឧបត្ថម្ភកម្មវិធីឧបត្ថម្ភក្រុមហ៊ុនដោយក្រុមហ៊ុន EBC ហើយក្រុមហ៊ុន EBC នៅផ្ទះលេខ266ផ្លូវលេខ150ក្រៅមន្ទីរពេទ្យលោកសំងាយប្រហែលជា250ម៉ែត្រទាក់ទងទូរសាពមាន012 981125 015981125មើខ្សែទៀត088ថែមលេខប្របអីមួយទៀតបាទ088ថែមលេខ8មួយទៀតណាគឺកត់ដូចគ្នា981125ណាអាចមើលនៅក្នុងបាទส ্লাই ด์ហ្នឹងបានហើយដឹងណាបាទអញ្ចឹងខ្ញុំបាទសុំលើកពីរឿងច្បាប់កម្ពុជាបាទតើច្បាប់កម្ពុជាហ្នឹងវាមានការពាក់ព័ន្ធជាមួយនឹងជំងឺរបស់យើងដែរទេណាលោកអ្នកតែងតែឈឺខ្លាំងពេកអញ្ចឹងទៅ ណ៎មើលមិនជាឈឺរាំរៃឬក៏ឈឺនេះឈឺនោះມັນឈប់មិនឈប់យើងតែងតែថាគាត់នឹងមានកម្មគាត់នឹងចេះចោលអីចឹងណាយើងតែងតែបន្ទោសគ្នាឬក៏ទម្លាក់កំហុសថាគាត់នឹងកម្មច្រើនចេះចោលអីចឹងទៅអានឹងគឺភាសាខ្មែរយើងយើងតែងនិយាយអញ្ចឹងឥឡូវឥឡូវខ្ញុំបាទសូមបកស្រាយណ៎តកតងទៅនឹងច្បាប់កម្ពុជានឹងថាតើអឺវាមានការព ব্যাখ্যা ពន្ធទៅនឹងជំងឺដែរទេនេះណា ហើយយើងសិក្សាអ៊ូស៊ីជ្រៅទៅលើបញ្ហាហ្នឹងយើងនឹងឃើញហើយនឹងឃើញថាតើធ្វើយ៉ាងម៉េចត្រូវដោះស្រាយយ៉ាងម៉េចណាហើយតើវិជ្ជកម្មឬក៏វិជាយ៉ាងណាណាបាទអឺជាទូទៅយើងភាសាខ្មែរយើងជឿជាពិសេសផ្នែកផ្នែកខាងពុទ្ធសាសនាអឺយើងនិយមអំពីកម្មណាកម្មមានផលណាបើថាជាបបកម្មផលហ្នឹងបានហៅថាកម្មមានផលហើយតើមានកម្មមានផលណា អឺអានាណគឺខាងពុទ្ធសាសនាយើងតែតែនិយាយអញ្ចឹងណាអញ្ចឹងហើយយើងមានពាក្យថាច្បាប់កម្មផលច្បាប់កម្មផលបានន័យថាតើមានកម្មវាកើតផលគេលើវាអញ្ចឹងណាហើយតើបានផលមកដោយសារវាមានកម្មអានេះអញ្ចឹងណាអញ្ចឹងឥឡូវយើងយើងស្ដាប់ទាំងអស់គ្នាណាអញ្ចឹងខ្ញុំបាទធ្វើការបកស្រាយអឺសំខាន់ពុទ្ធចង់ឲ្យយល់ថាតើអានេះអាអាជំងឺហ្នឹងអា ដែលកើតមានសពថ្ងៃហ្នឹងវាវាតេកតងរីជាមួយអាច្បាប់កម្មផលហ្នឹងដែលយើងចេះតែនិយាយតគ្នាជាពិសេសបងបងប្អូនដែលមានចំណឿនៅក្នុងពុទ្ធសាសនាហ្នឹងតែងតែលើករឿងហ្នឹងមកហើយដល់លាព្យាបាលលេងជាឬក៏ថាឈឺនឹងវាច្រើនពេកយើងតែនិយាយថាគាត់នឹងមានកម្មគាត់នឹងមានកម្មអីចឹងណាយើងនិយាយតតគ្នាអញ្ចឹងជាទូទៅអាហ្នឹងយើងតែងតែលឺចាស់ចាស់ឬក៏ អឺមនុស្សតកុរពអ្នកគ្នាហ្នឹងបើលើកអំពីរឿងហ្នឹងមកព្រោះយើងក្នុងប្រទេសមួយដែលប្រកັນពុទ្ធសាសនាតែកនិយាយរឿងហ្នឹងហើយហើយសាសនាផ្សេងហូគេអាចនិយាយចឹងដែរដល់តែមើលប៉ះឥឡូវនេះគឺមិនថាបងបងប្អូនប្រកັນសាសនារ៉ានេះសាសនាក៏ដោយណាក៏ដោយប៉និតស្ដាប់ទាំងអស់គ្នាដើម្បីស្វែងយល់ឲ្យបានច្បាស់ណាឥឡូវយើងនិយាយពីរឿងកម្មសិនតើអ្វីជាទូកម្មកម្មនឹងមានន័យថាយ៉ាងម៉េច ណេះនឹងយើងភាសាខ្មែរកមជើងមណាកមជើងមអឺខ្មែរយើងថាកម្មណាហើយកម្មនឹងមានន័យថាម៉េចកម្មនឹងប្រែថាអំពើណាកម្មនឹងគឺយើងដឹងតាមពុទ្ធគាត់យកបយលបន្ថែមតិចតួចហ៎តាមពុទ្ធយើងឲ្យយល់ហើយជាទូទៅបងបងបងអឺសពថ្ងៃរៀនបានច្រើនហ្នឹងគឺថាយើងដឹងហើយកម្មនឹងប្រែថាអំពើឬសកម្មភាពដែលបានធ្វើ ដែលបានសាងកន្លងមកឬក៏ដែលនឹងសាងទៅថ្ងៃមុខបាទមានន័យថាជាអំពើនេះជាសកម្មភាពដែលបានធ្វើដែលបានសាងមិនតាន់សាងក៏នឹងសាងទៅថ្ងៃអនាគតគេណាក្លាក៏សាងហើយជាច្រើនយើងនិយាយថាសាងហើយអញ្ចឹងកម្មកម្មនឹងអំពើគេណាអញ្ចឹងអំពើបានន័យថាជាការធ្វើឃើញទេ ចឹងពាក្យនឹងកម្មកម្មនឹងបោះប្រែអញ្ចឹងកម៉ជាងម៉នឹងយើងបោះប្រែថាអំពើបោះប្រែថាការសាងការធ្វើសកម្មភាពដែលបានធ្វើនឹងអានឹងគេហៅថាកម្មអំពើនឹងឯងណែដូចយើងអឺណែអំពើបានន័យថាកពងវិញ្ញាណកពងអីចឹងគេនែខ្ញុំកពងកាយវិការកពងតែវិញ្ញាណនឹងឯងអានឹងហ្នឹងហ្នឹងសិកម្មហ្នឹងគេទេ បាទប្រើព្រឹកមិញកំពុងហូបបាយសកម្មហ្នឹងអង្ពើបានហៅថាអវ័យវាជាអង្ពើហ្នឹងសកម្មហៃជាកិរិយាសព្ទបាទការធ្វើណាជាជាជាកម្មជានាមឯតាមពិតមិនមែនជាកិរិយាសព្ទទេបាទការធ្វើបាទចង់ពយលពយលជូនអញ្ចឹងជាសកម្មភាពដែលបានសាងដែលបានធ្វើណាអាហ្នឹងគេហៅថាកម្មហ្នឹងឯងយើងយល់តែមិនតយល់យល់ណាបាទហ្នឹងយើងយើងដឹងហើយតាមពិត ណ៎អញ្ចឹងយើងខ្មែរយើងថាម៉េចនិយាយថាបានសាងកម្មបាទគាត់នោះបានសាងកម្មសម្បើមណ៎ប៉ុន្តែកម្មហ្នឹងមិនដឹងកម្មអីទេព្រោះកម្មវាមាន2ទៀតវាមានកម្មល្អវាមានកម្មអាក្រក់ណ៎វាវិជ្ជាគេណ៎ហើយយើងនិយាយថាសាងកម្មសម្បើមណ៎សាងកម្មសម្បើមហ្នឹងភាសាហ្នឹងគឺគឺមានន័យថាវានៅក្នុងន័យពីរមិនដឹងថាល្អឬអាក្រក់ទេវាអាចល្អអាចអាក្រក់ប៉ុន្តែបើភាសាគាត់និយាយហ្នឹងវាអាចសំដៅទៅលើអាក្រក់ច្រើនជាងល្អ បានបើយើងនិយាយច្បាស់ហ្មងសាងកម្មអក្រក់ឬក៏សាងកម្មល្អហើយយើងនិយាយច្បាស់ហ្នឹងណាបាទគាត់នោះសាងកម្មល្អច្រើនណាស់ឲ្យទៀនធ្វើបុណ្យអ៊ីចឹងណាបាទគាត់នេះសាងកម្មអក្រក់ខ្លាំងណាស់ណាស់ដើកុហកគេដើបំផ្លាញគេដើស្អីស្អីអ៊ីចឹងទៅអាហ្នឹងគឺមានន័យថាកម្មដែរសូកម្មត្រកអីទៅបាទសូកម្មត្រកណ៎អ៊ីចឹងតើអ្វីជាទូកម្ម កម្មហ្នឹងមានន័យថាយ៉ាងម៉េចអាហ្នឹងអាហ្នឹងពយលជូនឲ្យបងៗបងប្អូនយល់សិនណាយល់តាមដំណាក់តាមដំណាក់ឲ្យបានច្បាស់អញ្ចឹងអញ្ចឹងជឿជាក់ថាយល់ហើយពយលប៉ុណ្ណឹងហើយម្យ៉ាងវាជាភាកសម្ញមួយដែលយើងមិនប្រាកដយល់ទេបាទអញ្ចឹងគឺកម្មហ្នឹងគឺជាអំពើណាជាសកម្មភាពដែលយើងបានធ្វើដែលយើងបានសាងកាលពីកន្លងមកឬក៏នឹងសាងទៅថ្ងៃអនាគតឬក៏កំពុងតែសាងនៅបច្ចុប្បន្នណាអាហ្នឹងគឺកម្មណាគឺកម្មហើយបាទ កម្ម <Five> ប <pressing Prem dotipada> ្រព <qui> ្រឹត្តតាមផ្លូវ៣យ៉ាងកម្មប្រព្រឹត្តតាមផ្លូវ៣យ៉ាងណាការប្រព្រឹត្តការធ្វើនឹងជាកម្មអីប៉ុន្តែវាមានតាមផ្លូវ៣យ៉ាងអាណឹងនិយាយឲស៊ីចម្រៅទៅចុះបាទឲ្យបងប្អូនៗបានជ្រាបឲ្យយល់ស៊ីចម្រៅនឹងប្រព្រឹត្តតាមផ្លូវ៣យ៉ាងនឹងប្រព្រឹត្តតាមផ្លូវ៣យ៉ាងរបៀបម៉េចទៅវាមានកម្មប្រព្រឹត្តទៅតាមផ្លូវកាយណាកម្មបានហៅថាអំពើប្រព្រឹត្តទៅតាមផ្លូវកាយឃើញទេ អ <cðes> ញ្ច äh, e uh, uh, ឹងអំពើប្រព្រឹត្តទៅតាមផ្លូវកាយហ្នឹងអឺមានន័យថាយើងហៅថាកាយកម្មណាកាយកម្មប្រតិបត្តិកម្មផ្លូវកាយដូចជាយើងវាយណាយើងយើងធ្វើអំពើតាមរយៈនេះកាយសកម្មភាពដល់គេវាយគេអឺហ្នឹងហ្នឹងហត់ថាយើងហៅកាយកម្មហ្នឹងកាយកម្មណាអាហ្នឹងអាអក្រក់និយាយពីអក្រក់ណានិយាយពីល្អយើងឲ្យទានឲ្យអីចឹងកាយកម្មណាយើងសั่งអឺ បនសាងសាលាអីចឹងទៅអាហ្នឹងណាអាហ្នឹងហៅថាកាយកម្មណាកម្មកម្មកាយកម្មអាហ្នឹងហៅកាយកម្មកម្មល្អណាអញ្ចឹងកម្មវាមាន2អញ្ចឹងណាបាទកម្មមួយទៀតគឺប្រព្រឹត្តទៅតាមផ្លូវវាចាណានេះយើងហៅថាវជ័យកម្មណាវជ័យកម្មអាហ្នឹងយើងនិយាយកម្មសិនណាវជ័យកម្មប្រព្រឹត្តតាមផ្លូវវាចាបានន័យថាកម្មអំពើអំពើហ្នឹងកម្មហ្នឹងប្រព្រឹត្តតាមផ្លូវកាយក៏មាន ព្រោះតាមផ្លូវវិជ្ជាក៏មានឃើញណាបាទយើងនិយាយនឹងអីយើងយើងណាវែកវិជ្ជកម្មវែកវិជ្ជកម្មហ្នឹងបានន័យថាការធ្វើអំពើតាមផ្លូវវិជ្ជាតាមការនិយាយណាដូចជាខ្ញុំកំពុងបុពុយយល់ហ្នឹងអាហ្នឹងគេហៅវែកវិជ្ជកម្មហ្នឹងឃើញណាប្រើមាត់និយាយហ្នឹងកំពុងកំពុងនិយាយអញ្ចឹងហៅថាវែកវិជ្ជកម្មអាលោកកំពុងទៅទេសនាឬក៏កំពុងទៅសូត្រមົນអ៊ីចឹងជាដើមលាក់អីចឹងទៅ នោះគឺហៅថាវិជ្ជកម្មបានន័យថាកម្មប្រព្រឹត្តទៅតាមផ្លូវវិជាតាមផ្លូវ bmod យល់ទេបាទដែលមានសម្លេងលឺនិយាយយ៉ាងទៅអានោះហៅថាវិជ្ជកម្មបាទកម្មមួយទៀតគឺប្រព្រឹត្តទៅតាមផ្លូវចិត្តណែប្រព្រឹត្តទៅតាមផ្លូវចិត្តហៅថាមេโนកម្មបាទជួនកាលកាយយឹងអត់មានធ្វើអីទេនៅស្ងៀមអឺ bmod ក៏មិននិយាយសម្លេងសំដីអីក៏មិននិយាយប៉ណ្ណិចិត្តណែប៉ណ្ណិចិត្តឃើញទេ អឺចិត្តនឹងយើងចិត្តនៅឧទាហរណ៍ថាឥឡូវយើងឧទាហរណ៍ថាស្អប់ពីណាម្នាក់ហើយដែលគាត់រងគ្រោះហើយអញ្ចឹងទៅគាត់កំពុងរងគ្រោះដល់យើងយើងក្នុងចិត្តហ្នឹងអោគឺឆ្លាស់ចោះតែມັນយេມັນយេចេញសំដីទេມັນយេចេញសំដីទេប៉ណ្ណេះយើងគិតក្នុងចិត្តយើងហ្នឹងអាហ្នឹងក៏កម្មដែរក៏កម្មដែរគេហៅវេណូកម្មឃើញទេប៉ណ្ណេះកម្មកម្មអក្រអាហ្នឹងលើឧទាហរណ៍អញ្ចឹងកម្មអក្រมันល្អទេណា បាទយើងថាអស់វាអញ្ចឹងចុះអានេះប៉ះមិននិយាយអូគេដឹងទេក្នុងចិត្តយើងថាអញ្ចឹងចុះអូមនុស្សហ្នឹងស្អប់តែទីហោះអញ្ចឹងណាហើយអ្នកណាម្នាក់ដែលកំពុងតែរងគ្រោះអីយ៉ាងទៅណាកំពុងពិបាកអញ្ចឹងទៅហើយយើងក៏វាមានចិត្តល្អអីណាมันបានជាលុយជាកាក់អីទេយើងអ្នកក្រខ្សត់អីដែរយើងថាបើមានលុយខ្ញុំជួយគាត់ហើយ នៅបើសិនខ្ញុំអាចខ្ញុំជួយគាត់ហើយប៉ណ្ណោះក្នុងចិត្តយើងអត់បាននិយាយស្ដីគេដឹងទេអ្នកតន្ត្រីគេមិនដឹងទេប៉ណ្ណោះដឹងខ្លួនយើងយើងគិតក្នុងចិត្តយ៉ាងថាបើមានលុយខ្ញុំជួយគាត់ហើយឥឡូវគាត់ប៉ណ្ណោះអាហ្នឹងគឺគឺខ្លួនឯងនឹងជាអ្នកដឹងឃើញទេអាហ្នឹងក៏ជាកម្មមួយដែរប៉ណ្ណោះកម្មដែលដែលកើតឡើងតាមផ្លូវចិត្តឃើញទេអឺក៏ដល់កំពុងដុនដាបណាខ្ញុំក៏គិតរោមធុបាយមិនជួយគាត់ឃើញទេអាហ្នឹងកម្មហ្នឹងសកម្មហ្នឹងទេ ប៉ុន្តែប្រព្រឹត្តទៅតាមផ្លូវចិត្តណាហើយឲ្យប្រព្រឹត្តទៅតាមផ្លូវចិត្តហ្នឹងគឺវាអត់មាននរណាដឹងឯងខ្លួនយើងតែវាចេកកម្មដែរណាបាទចេកកម្មដែរណាមិនមែនអត់កម្មទេណាអត់កម្មលូត្រាយើងដេកលក់បាត់ដេកលក់ទៅអាចិតហ្នឹងក៏វាឡើងដឹងអញ្ចឹងឡើងមានកម្មហ្នឹងអត់មានអពើអីទៀតទេឃើញទេអានេះចង់ចង់បញ្យលជូនឲ្យច្បាស់អញ្ចឹងអញ្ចឹងពាក្យថាកម្មហ្នឹងមានន័យថាប្រព្រឹត្តទៅតាមផ្លូវបីយ៉ាងណាមានន័យថាប្រព្រឹត្តទៅតាមផ្លូវ កាយនោះមួយទៅណាយ have កាយកម្មអីចឹងទៅនឹងយើងដឹងណាហើយកម្មទី2នោះប្រព្រឹត្តទៅតាមផ្លូវវាចាគេហៅវៈច័យកម្មហើយកម្មទី3ប្រព្រឹត្តទៅតាមផ្លូវចិត្តហៅថាមេនុកម្មឧទាហរណ៍ថាឥឡូវចៃដំតលេងស្រុកអីចឹងទៅឃើញវាអត់ហោកហ្នឹងមានរត់ត្រេអានោះឆ្ងាញ់ដល់ហើយបានស្លមជួយឆ្ងាញ់ដល់ហើយហ្នឹងក៏បាត់អាននិយាយទេ អាហ្នឹងក៏ក៏កម្មដែរណាកម្មដែរហ្នឹងកម្មតែគេថាអត់កម្មដែរយើងមានការគិតអញ្ចឹងមានន័យថាកម្មដើម្បីចង់សម្លាប់គេយកមកធ្វើមហោបអាហ្នឹងជារឿងគេហៅថាកម្មអកុសលកម្មអកុសលគេថាបាទគេថាអំពើហ្នឹងអំពើมันល្អទេមិនទាន់សម្លាប់មែនប៉ះដល់ពេលយើងទៅចាប់សម្លាប់អាហ្នឹងទៅជាកាយណាកាយកម្មគេទេ បាទហើយបើសិនក្នុងការដែលយើងនិយាយគិតចេញមកហើយផ្សេងបញ្និយាយទៅទៀតតែនេះមិនយកស្លមជូឆ្ងាញ់នេះយើងថាអញ្ចឹងអានឹងចូលដល់វគ្គចីកម្មបើសិនតើអក្រក់ទាំងអស់ហើយណានេះគាត់ទៅយល់យល់អញ្ចឹងណាគាត់ទៅយល់ពាក្យថាកម្មនឹងឲ្យបានច្បាស់អញ្ចឹងបាននៃថាជាអំពើដែលប្រព្រឹត្តតកម្មផ្លូវកាយក៏មានផ្លូវវាចាក៏មានផ្លូវចិត្តក៏មានហើយបាទកម្មនឹងមានកុសលកម្មនិងអកុសលកម្មណែវាអញ្ចែឃើញទេ វាមាន២ចឹងឯងដូចខ្ញុំនិយាយចឹងមិញខ្ញុំខ្ញុំឧទាហរណ៍ឧទាហរណ៍ឲ្យបងបងប្អូនបងប្អូនបានយល់ហ្នឹងគឺថាវាមានកុសលវាមានអកុសលនៅអកុសលបានន័យថាយើងដឹងហើយសម្ដៅទៅលើអំពើអាក្រក់គឺក៏ដូចកាយនិយាយដើមគេដែរអានៅបែបຫມាត់ម្ដាយទេបងអាហ្នឹងអាហ្នឹងអកុសលហ្នឹងណាបាទអកុសលចំពោះយើងអាគឺគេនិយាយដើមអ្នកណាហ្នឹងអកុសលចំពោះគេប៉ុន្តែយើងណែយើងថាអូនៅកែຫມាត់ម្ដាយណែ អាហ <laughs> <laughs> so you know ្នឹងគឺគឺអកុសលហើយគេណាបាទគេណាយើងយ៉ាងយ៉ាងយ៉ាងឯងដល់ពេលកុសលជាអំពើល្អស្ដាយបើបានជួបគាត់ឲ្យលុយគាត់ចាយខ្លះទៅគេណាអាហ្នឹងជាជាជាមនោកម្មហ្នឹងយកអននិយាយដែរបើនៅក្នុងចិត្តយើងយ៉ាងស្ដាយហ៎បើបានជួបគាត់ឲ្យគាត់ណា4 100000អីចាយយ៉ាងទៅគាត់ប្របាក់ក្រវិធនី ណ៎អានឹងជាជាមโนកម្មហើយជាមโนកម្មជាកុសលឃើញណ៎អានឹងចង់ពន្យល់ជូនចឹងចឹងហីបានថារឿងកម្មនេះឲ្យបានច្បាស់ណ៎បងបងប្អូនឲ្យបានច្បាស់ពាក្យថាកម្មនឹងណ៎អញ្ចឹងគឺកម្មនឹងគឺមាន3យ៉ាងអញ្ចឹងប្រព្រឹត្តទៅតាមផ្លូវកាយផ្លូវវាចាផ្លូវចិត្តបាទអញ្ចឹងបងបងប្អូនជឿលណ៎ អ uh, ឺយល <they> yeah, <the> ់ហើយហ្នឹងវាចាត់ទុះតែយល់ហើយហើយបើមិនយល់ទេស្ដាប់ឡើងវិញស្ដាប់ឲ្យយល់ព្យាយាមព្យាយាមអ្នកខ្លះអត់យល់ហ៎ប៉ណ្ណោះយើងស្ដាប់ទៅយល់ហើយបាទអឺឥឡូវយើងនិយាយចូលទៅដល់រឿងបាទរឿងផលម្ដងមិញហ្នឹងយើងនិយាយពីទូកម្មឥឡូវនិយាយពីទូផលបាទនិយាយពីទូកម្មហើយលើទូផលផលយ៉ាងម៉េចពាក្យថាផលផលគឺជាលទ្ធផលដែលទទួលបានពីអំពើដែលបានសាង ណ mm. ែឬ <Doom> ក <babies> ៏ដែលបានធ្វើក <Mc> ន <Brown> ្លងមកអានឹងផលគេណាផលអាមានន័យថាជាលទ្ធផលដែលយើងបានសាងណែយើងបានសាងដែលបានធ្វើកន្លងមកហើយវាចេញជាផលអង្កលពីយើងសាងអង្កលពីយើងធ្វើនោះអានឹងជាកម្មជាកម្មគេណាមិនដឹងថាយើងធ្វើអក្រក់សាងអក្រក់ឬក៏សាងល្អទេប៉ុន្តែឥឡូវនេះវាចេញផល contae ជាតិធម៌ជាតិតកាលណាសាងអក្រក់វាច្រើនចេញផលអក្រក់មកដែរកាលណាសាងល្អវាចេញល្អមកដែរផលឃើញណាអញ្ចឹងផលជាតួជាជាលទ្ធផលជា result អាហ្នឹងវាសំអង់គ្លេសថា result ឃើញណាដែលបានធ្វើដូចយើងទៅប្រឡងហ่ะយើងទៅប្រឡងអាហ្នឹងជាជាកម្មរបស់យើងហ่ะ កញ្ញាជាអំពើរបស់យើងហ่ะហើយបានចេញលទ្ធផលមកនេះយើងទៅប្រឡងយើងទៅសេទៅគិតទៅគូទៅស្អីស្អីអញ្ចឹងទៅតាមអ្វីដែលជាអឺលោកគ្រូលោកគ្រូគាត់ដាក់មកចំណោតអីសំណួរអីយ៉ាងណាអឺដល់ចេញមកកែហើយចេញជាលទ្ធផលហ่ะបានជាប់បានធ្លាក់បានល្អបានបង្គួរបាននីតិសអេប៊ីអីយ៉ាងណាហ្នឹងជាលទ្ធផលហើយគេទេអញ្ចឹងផលចង់និយាយឲ្យច្បាស់ថាជាតួជាជាជាផល ជាសមុទ្ធិផលណាដែលបានដែលបានទទួលកឡងមកហ្នឹងគេហៅថាផលហើយដូចនិយាយហ្នឹងថាស្រូវឆ្នាំនេះផលបាន10បាវបានមហដ្ឋាហ្នឹងវាចូល20បាវហើយយ៉ាងណាអញ្ចឹងណាឃើញនេះហ្នឹងយើងច្រើននិយាយអញ្ចឹងណាបាទផលឆ្នាំនេះបានច្រើនណាផលស្រូវណាផលស្អីស្អីផ្សេងអញ្ចឹងទៅ ណ៎ឥ <percepicycoughs> ឡូវ <speechless> យ <music> ើងមានឡានជីឡានជីបានជាផលហ្នឹងគេណាទូទូផលឡានហ្នឹងបាទតាមរយៈការប្រឹងប្រែងសកម្មភាពណ៎កម្មដែលយើងបានធ្វើកន្លងមកហ្នឹងប្រឹងប្រែងរលុយរកណ៎យ៉ាងណាយ៉ាងណាបានឡានមកជីអញ្ចឹងឡានហ្នឹងជាទូផលអង្កលការប្រឹងប្រែងនោះអាហ្នឹងជាទូកម្មមែនយល់ទេយល់ទេយល់អញ្ចឹងអញ្ចឹងអាហ្នឹងគឺផលហើយ បាទអញ្ចឹងផលហ្នឹងគឺស្ដាប់ឲ្យតរណាជាលទ្ធផលជាសមិទ្ធផលដែលយើងបានទទួលមកណាបានសាងបានធ្វើហើយផលអញ្ចឹងដែរផលវាមានផលផលល្អនិងផលអាក្រក់ឬក៏យើងហៅថាផលមិនល្អដូចគ្នាអញ្ចឹងណាដោយកម្មអញ្ចឹងដែរកម្មក៏វាមានផលអាក្រក់កម្មអាក្រក់អធិយស័យកម្មក៏មានកម្មអាក្រក់ហើយនិងកម្មល្អណា អើដល់ពេលផលគាត់ចឹងដែរផលគឺមានន័យថាផលល្អហើយនិងផលអាក្រក់ដូចគ្នាដែរឃើញទេបាទដូចដូចយើងទៅប្រឡងឥឡូវប្រឡងបានផលអាក្រក់បានន័យថាធ្លាក់ណាគេយកពិន្ទុចាប់ពី5ឡើងលើយើងបានតែ4ហ្នឹងហ្នឹងផលអាក្រក់ហើយហ្នឹងយើងនិយាយថាអាក្រក់ឃើញទេហើយដល់ល្អចាប់ពី5ឡើងទៅនោះជាប់ហ្នឹងគេឃើញទេបាទដូចយើងថាបិសជាប់បិសជាប់អាហ្នឹងគឺជាផលអាក្រក់ណា ហើយដល់មិះធ្លាក់អានឹងផលល្អវិញគេទេបាទហ្នឹងខ្ញុំមិះធ្លាក់មិះធ្លាក់បានតែជាប់គេទេគ្រាន់តែទៅវាបន្ទុកវាគៀកនឹងធ្លាក់គេទេហើយដល់មិះជាប់អានឹងជាជាផលអក្រកតាគេណាគាន់តែមិះទេតាបាទនឹងចង់ចង់ជ្រាបអញ្ចឹងចង់ពន្យល់អញ្ចឹងណាបាទអញ្ចឹងតរនះតរនពាកថាតួផលតរនណាណា ប mm. ាទស so so you know, ្ដាប់ឲ្យទាន់ណាព្រោះកាលនេះសំខាន់ណាណាសំខាន់ណាជីវិតរបស់យើងគឺត្រូវពឹងទៅលើរឿងអស់នឹងទាំងអស់បើយើងសិក្សាអាជាជ្រៅបានឃើញច្បាស់ស្ដែងណាឥឡូវខ្ញុំនិយាយពីរឿងជំងឺប៉ុន្តែខ្ញុំអត់តានជួលទៅដល់ជំងឺទេណាខ្ញុំនិយាយពីរឿងតកតងទៅនឹងរឿងច្បាប់កម្មផលសិនតែខ្ញុំពន្យល់ឲ្យយល់អំពីថាកម្មណាហើយនឹងពាកថាផលហ្នឹងណាអញ្ចឹងផលហ្នឹងកើតចេញពីកម្មអញ្ចឹងបានមានតែមានកម្មហើយមានផលណា តែមានផលមានកម្មគូវាគឺអាហ្នឹងអត់អត់ចោលទេគេហ្នឹងតែមានប្តីមានប្រពន្ធអាហ្នឹងគឺគូវាយ៉ាងដែរមានសងមានខ្មៅគូយ៉ាងដែរគេជាធម្មជាតិចំណែកកម្មផលហ្នឹងក៏ជាធម្មជាតិដែរណាបាទជាធម្មជាតិដែរអាហ្នឹងវាជាធွာធម្មជាតិមួយតែមានកម្មហើយវាចេញផលព្រោះ model ផលកើតអត់កម្មទេវាគ្មានផលណាកើតអត់កម្មទេវាអត់មានទេគេយើងបានផ្ទះយើងសង់ផ្ទះបានផ្ទះបានផ្ទះបានមកពីការសង់នឹងឯងគេហ្នឹងសកម្មភាពសង់បាន រយៈពេល4 5ខែក្រោយមកពីឆ្នាំពីឆ្នាំបានផ្ទះនៅបាត់ឃើញទេបាទអឺបានពីផលតមកទៀតទៅបានពីសកម្មភាពរលួយរកកអីចឹងទៅបាទនឹងអញ្ចឹងអញ្ចឹងផលល្អអាហ្នឹងហៅផលល្អហើយដល់ពេលនៅផ្ទះខ្ទមអាហ្នឹងផលដែរបើផលផ្ទះខ្ទមអញ្ចឹងទៅអឺមិនផលមិនសូវល្អអញ្ចឹងទៅឃើញទេវាខុសជាផ្ទះថ្មខុសវាវិឡាអីអានេះគឺផលទាំងអស់បើផលវាមិនល្អ បាទអញ្ចឹងនិយាយជារួមឲ្យបងបងប្អូនបងបានជ្រាបហ្នឹងគឺថាបាទផលវាកើតចេញអំពីអំពើអំពីអំពីកម្មដែលបានសាងដែលបានធ្វើហើយវាមានល្អមានអាក្រក់បាទអញ្ចឹងយើងយើងឃើញហើយឃើញសពថ្ងៃបាទអឺបាទយើងយើងឃើញណា អឺសព្ថ្ងៃមនុស្សយើងសព្ថ្ងៃហ្នឹងគឺដែលយើងសម្លឹងទៅមានស្ថានភាពខុសគ្នាទាំងអស់អត់ដូចគ្នាទេណាដែលយើងថាធ្វើកម្មណាបានផលនោះនិយាយទេវាថាអញ្ចឹងណាធ្វើកម្មណាបានផលនោះបានន័យថាបើសិនណាក៏ធ្វើកម្មល្អផលវាហុចមកល្អដែរបើធ្វើកម្មអាក្រក់ហុចមកអាក្រក់ចឹងដែរគាត់ណមុតឲ្យក្រោយណាគាត់ប៉ុណ្្នឹងទេឃើញទេ ហើយអញ្ចឹងមនុស្សតែងតែមានផលខុសៗគ្នានៅក្នុងជីវិតរបស់គេនេះតិនេះដោយសារតែការប្រព្រឹត្តរបស់ខ្លួនកន្លងមកក្នុងចិត្តបច្ចុប្បន្នរបស់ខ្លួនឬក្នុងអតីតជាតិរបស់ខ្លួនបាទអញ្ចឹងបាទឃើញទេគាត់ឥឡូវនេះខ្ល័យជាពេទខ្ល័យជាអ្នកចេះដឹងអាហ្នឹងគឺផលរបស់គាត់ហ่ะផលរបស់គាត់ហ่ะឃើញទេអឺមកពីគាត់ប្រព្រឹត្តកម្មរៀនសូត្រកាលពីគាត់នៅรียนកាលគាត់គាត់នៅក្មេងឃើញទេ អឺរ <cute> ៀងគឺគឺច្បាស់ចេះយ៉ាងអានឹងជាធរច្បាស់កលៃតែមកបាទអត់អត់មានធរអីដែលអត់ច្បាស់ទេបាទច្បាស់ទេបងបាទគាត់ខ្លាយទៅជាគ្រូប៉ែតមកវិញគាត់រៀន6 7ឆ្នាំ4 10ឆ្នាំកន្លងមកយល់ទេឥឡូវនេះគាត់ខ្លាយទៅជាអ្នកជំនួញមកវិញគាត់រៀនខាងជំនួញយល់ទេឥឡូវនេះគាត់ខ្លាយទៅជាស្អីយ៉ាងទៅមកវិញគាត់បានសង់កម្មសាងកម្មបែបនឹងពីមុនណាឥឡូវនេះគាត់អត់មានបានធ្វើអីសោះ មកវិអត់ចេះមកវិកម្មគាត់អត់បានរៀនគេណាហ្នឹងចឹងអញ្ចឹងរឿងថាច្បាប់កម្មផលនេះគឺជាស្ដែងហ្មងហើយគឺជាច្បាប់មួយដែលវាបង្ហាញនៅសច្ចៈសម្រាប់មនុស្សរស់នៅក្នុងបច្ចុប្បន្នគេណាបាទយើងយើងច្រើននិយាយខុសអញ្ចេះហ្នឹងគេថាបោកស្រ័យកន្លែងទៅទៀតយើងច្រើនឃើញមនុស្សម្នាក់អញ្ចឹងគាត់ថាដែលបំប្រាក់ខ្លាំងពេកហ្នឹងគាត់មានជំងឺនេះជំងឺនោះជំងឺឯងចង់និយាយថាมันជំងឺទេបើថាចង់និយាយថាគាត់ ដោយសារក្រអីអញ្ចឹងហ្នឹងយើងច្រើននិយាយហ្នឹងកម្មរបស់គាត់រស់ស៊ីមិនចេះបានចេះអីចឹងទៅយើងថាកម្មនៅកម្មរបស់គាត់ហាយើងថាអញ្ចឹងណាប៉ណ្ណេះយើងនិយាយហ្នឹងអត់អត់ត្រូវនេះខុសតាមពិតទេយើងមិនមែននិយាយកម្មរបស់គាត់ទេយើងអាចនិយាយអញ្ចឹងត្រូវតែប៉ណ្ណេះយើងនិយាយហ្នឹងមកដូចជាកាត់ពេកតាមពិតជាផលរបស់គាត់ជាផលរបស់គាត់ណាដែលយើងមើលឃើញតកាប់កាវលំបាករបស់គាត់សពថ្ងៃហ្នឹងគឺជាផលមិនមែនជាកម្មទេ ណ៎ប៉ណ្ណេះយើងនិយាយថាកម្មហ្នឹងបើយើងនិយាយកម្មក៏ត្រូវដែរប៉ុន្តែមិនមែនឥឡូវទេគឺកម្មពីមុនរបស់គាត់ដែលគាត់បានសាងឃើញទេអាហ្នឹងអាហ្នឹងឲ្យច្បាស់អញ្ចឹងគេតាមពិតជាផលតាសពថ្ងៃជាផលរបស់គាត់តាផលរោស៊ីមិនបានផលក្រផលសុំទានគេផលអឺចេះចោលអញ្ចឹងទៅហើយកម្មដែលគាត់បានសាងហ្នឹងកាលពីមុនមកនៅក្នុងជាតិបច្ចុប្បន្នឬក៏ក្នុងអតីតជាតិ ណ <S preachry> ៎អើយល់ចឹងហ្នឹងចឹងហ្នឹងផលអាហ្នឹងផលមិនមែនកម្មទេកម្មពីមុនមកទេណ៎គាត់សាងអំពើអាក្រក់អីយ៉ាងណាអាហ្នឹងតាមអ្វីដែលជាកម្មរបស់គាត់ទៅប៉ន្តែគាត់គាត់នៅខ្ញុំពន្យល់ឲ្យយល់ពាក្យថាកម្មហិញផលហ្នឹងដើម្បីបាយចែកគ្នាឲ្យបានច្បាស់បាទអឺដោយយើងឃើញមនុស្សម្នេគាត់រស់ស៊ីឡើងបាទរស់ស៊ីដោយថាវាចេះតែមានទៅមានទៅណ៎ហ្នឹងយើងក៏ យើងនិយាយថាកម្មរបស់គាត់ក៏អាចត្រូវដែរនេះជាផលរបស់គាត់ណាហើយតាមពិតកម្មរបស់គាត់មិនឥឡូវនឹងទេកម្មដែលគាត់បានសាងល្អពីមុននោះបាទកម្មគាត់ក៏សាងល្អពីមុនឥឡូវនេះជាផលណាជាទัวផលទេមិនជាទัวកម្មទេតែយើងច្រើននិយាយខុសណាយើងច្រើននិយាយខុសហើយភាសាហ្នឹងយើងច្រើននិយាយទៅតាមការមើលឃើញដែលពិបាកសូម្បីតែខ្លួនយើងក៏អញ្ចឹងដែលយើងទៅខ្ញុំកម្មអីខ្ញុំកម្មអី នៅតែយ៉ាងចឹងបានប្រាប់ប្រាប់មិនចេះអស់ហើយចឹងឃើញណាឧទាហរណ៍ថាឥឡូវយើងមាននារីម្នាក់ដែលប្តីរបស់គាត់ហ្នឹងទៅមានស្រីប្តីរបស់គាត់រត់ចោលចឹងនិយាយថាកម្មរបស់គាត់ហ្នឹងមែនកម្មរបស់គាត់ទេអាហ្នឹងផលរបស់គាត់តាផលរបស់គាត់តាកម្មរបស់គាត់ពីមុនទេបាទកម្មរបស់គាត់គឺយ៉ាងម៉េចវាអាចគាត់នឹងកាលពីអតីតចិត្តរត់ចោលគេដែរឃើញទេ ហើយវាអាយចឹងវាច ikam តគ្នាណាច ikam ដែលជំរុញឲ្យផលកើតឡើងគេណាអាហ្នឹងអាហ្នឹងចឹងអាយថាពីមុនហ្នឹងគាត់ក៏រត់ចោលគេណាប្រព ৃত্ত នៅអង្គើណាដែលវាមិនមែនជាកុសលដែលដែលបានលັດផលនៅបច្ចុប្បន្ននេះគឺគេត្រូវរត់ចោលគាត់វិញណាវេចែគេណាហើយបើសិនតែគាត់ជាអ្នកមានប៉ុនណាអាហ្នឹងយើងនិយាយប៉ុនណាតែចូលកម្មផលមានប៉ុនណា ណ <laughs> ែគឺម្នាក់អ្នកដែលមានប៉ុននៅឡើយគេអត់រត់ចោលបានទេបើទោះបីគេទៅណាក៏នៅតែត្រូវមកវិញហើយវាអញ្ចឹងណៅតែធ្វើឲ្យគេនឹកឃើញថាអូអញ្ចេះអញ្ចោះវាអត់អស់និស្ស័យត្រូវតែរត់មកអានេះឲ្យត្រូវតែរត់មកវិញអានេះចាំនិយាយអញ្ចឹងអានេះពន្យល់យល់អំពីរឿងកម្មផលឲ្យច្បាស់បាទអញ្ចឹងអានេះគឺបកស្រ াই ខ្ញុំបាទធ្វើការបកស្រ াই ឲ្យបានជ្រាបលំអិតនៅទៅនឹងអវ័យដែលជាច្បាប់កម្មផលនឹងឲ្យបងបងប្អូនបានជ្រាប ហើយបើសិនយើងយល់ច្បាស់វាជាផ្នែកមួយនៃការយល់ដឹងសីចម្រៅទៅលើជីវិតរបស់យើងណាផងដែរណាដែលយើងត្រូវតែអសិក្សាអីសីចម្រៅណាអានេះវាជារឿងជីវិតមួយណាអញ្ចឹងបានបានសំខាន់ណាការយល់ហ្នឹងមិនមែនជារឿងមួយចេះតែដូចថាអើយប្រយោជន៍អីរឿងច្បាប់កម្មផលអីមែនទេគឺប្រយោជន៍ខ្លាំងណាស់បើយើងយល់វាច្បាស់វាជាប្រយោជន៍យកមែនទេ ពីព្រោះផលដែលយើងបានមកសពថ្ងៃវាជាការសាងពីអតីតកាលបាទពីសាងកម្មពីអតីតកាលតាអឺអានឹងអញ្ចឹងអញ្ចឹងបើសិនតែយើងយើងចង់បានផលល្អតើយើងសាងកម្មល្អពីព្រោះផលអក្រក់អសកម្មអក្រក់វាឲ្យផលអក្រក់ដល់កម្មល្អវាឲ្យផលល្អឃើញទេអញ្ចឹងឥឡូវហ្នឹងស្ថានភាពរបស់យើងវាស្ថិតនៅក្នុងផលណាតើជាផលដែលយើងពេញចិត្តឬក៏មិនពេញឃើញទេ ជាទូទៅដែលនិយាយយើងອາសាឃើញអឺសម្រាប់ម្នាក់ដែលកំពុងតែមានបញ្ហាផ្នែកជីវិតក៏ដោយផ្នែកអីក៏ដោយច្រើនតែអឺត្អូញត្អែអំពីរឿងកម្មហ្នឹងយើងតែនិយាយត ongoing កម្មណាស់ខ្ញុំឬក៏គាត់នឹងកម្មណាស់យ៉ាងណាយ៉ាងណាមែនទេអាហ្នឹងគឺផលរបស់គាត់តាបាទយើងអាចនិយាយថាគាត់កម្មណាស់ហ្នឹងក៏បានដែរប្រบวนគាត់សាងកម្មហ្នឹងវាច្រើនពេកឥឡូវវាបានផលបែបហ្នឹងឧទាហរណ៍អញ្ចឹងណាតា បាទអញ្ចឹងនឹងចង់ឲ្យច្បាស់អញ្ចឹងឲ្យច្បាស់ដល់បងបងអូនអូនដែលកំពុងតាមដានស្ដាប់នឹងឲ្យបានច្បាស់អញ្ចឹងយល់ណាច្បាប់កម្មផលបានន័យថាធ្វើកម្មណាផលនោះកើតឡើងអញ្ចឹងធ្វើកម្មល្អបានផលល្អធ្វើកម្មអាក្រក់បានផលអាក្រក់អញ្ចឹងផលល្អឬអាក្រក់នៅបច្ចុប្បន្នវាដោយសារតែកម្មកាលពីអតីតកអតីតកវាអាចនៅក្នុងជាតិនេះហើយវាអាចនៅក្នុងជាតិពីមុនពីមុនមកច្រើនចំនួនជាតិក៏យើងអត់ដឹង ប៉ុន្តែវាជាជាសច្ចធម៌ពិតនៅក្នុងជីវិតរបស់មនុស្សយើងម្នាក់ម្នាក់គឺអញ្ចឹងតែម្ដងវាយើងមិនបាច់ទៅប្រៀបធៀបជាតិមុនកាលលើយើងមិនដឹងប៉ិនប្រៀបធៀបបច្ចុប្បន្នហ្នឹងក៏អញ្ចឹងដែរដូចខ្ញុំប្រៀបធៀបបច្ចុប្បន្នសម្រាប់អ្នកដែលប្រឹងរៀនណាគាត់បានសាងកម្មប្រឹងរៀនហ្នឹងលទ្ធផលគាត់ plong ជាប់លទ្ធផលគាត់បានធ្វើនេះធ្វើនោះឃើញទេអាហ្នឹងជាជាសច្ចមួយណា គាត់ប្រឹងសង់ផ្ទះបានផ្ទះនៅលັດផលបានផ្ទះនៅឃើញទេគាត់ប្រឹងលូដូលັດផលគាត់បានលុយណែឃើញទេអានោះវាធម្មជាតិអញ្ចឹងហើយបើគាត់នៅតែផ្ទះអត់លូដូមិនបានលុយអត់បានទេគាត់នៅផលហ្នឹងវាផលពេញចិត្តរបស់យើងឬមិនពេញអានោះអាស្រ័យទៅលើរឿងតតទៀតបើតែយើងមិននិយាយឲ្យរឿងរឿងច្រើនតិចឯងបើនៅយើងផលគឺត្រូវតែបានចឹងឯងណាអាហ្នឹងអាហ្នឹងបញ្យលជូនអញ្ចឹងណា អោប្រឹងរៀនភាសាអង់គ្លេសជាកម្មអាហ្នឹងអាការប្រឹងរៀនហ្នឹងកម្មនៃហ្នឹងផលចេញមកគឺបានចេះភាសាអង់គ្លេសចេះច្រើនឬតិចអាស្រ័យទៅលើកម្មប្រឹងប្រែងរបស់ខ្លាំងប៉ុណ្ណាឃើញទេអាហ្នឹងវាជារឿងមួយច្បាស់កលែកដូចថ្ងៃអត់មានពិបាកនឹងយល់ទេជីវិតរបស់យើងចង់ឲ្យរុងរឿងប៉ុណ្ណាវាអាស្រ័យកម្មសាងពីមុនមកដូចគ្នាអញ្ចឹងឥឡូវចូលទៅដល់រឿងចោះជំងឺឥឡូវចូលដល់ជំងឺអា អឺមិញហ្នឹងយើងនិយាយរឿងជំងឺឲ្យនិយាយប្រហែលអត់តាក់ទងជំងឺទេហើយចុះឥឡូវនិយាយរឿងជំងឺម្ដងតើជំងឺហ្នឹងជាទូផលឬជាទូកម្មឥឡូវមើលមើលជាទូផលឬជាទូកម្មជំងឺជាតើតើយើងឈឺច្រើន معنات ាឈឺច្រើនពេកហ្នឹងតើម្នាក់ម្នាក់ក៏ តែតោងតែរអ៊ូរទាំតកតងថាអើយកម្មណាស់ខ្ញុំឈឺមិនជប់មិនចោណាអញ្ចឹងណាហើយក៏យើងអាចយើងមិនជាអ្នកឈឺប៉ុន្តែបងប្អូនយើងឬក៏អ្នកណាមួយដែលឈឺច្រើនអញ្ចឹងទៅក៏ក៏យើងថាគឺទៅគាត់កម្មមែនទេណមកកម្មឈ្មោះមិនជប់សោះណា4 10ឆ្នាំនេះមួយឆ្នាំទល់មួយឆ្នាំឈឺយើងថាកម្មណាស់កម្មណាស់អញ្ចឹងណាយើងនិយាយនិយាយគ្នាក្រៅណា យ euh, ើងតែងតែនិយាយចឹងគ្រុបទៅគ្នានឹងឯងណាប៉ុន្តែតាមពិតបើយើងសិក្សាឲ្យស៊ីជ្រៅជំងឺជាតួផលសព្វសាទជំងឺជាតួផលតាមិនជាតួកម្មទេកុំច្រឡំអឺកម្មបកប្រែថាម៉េចថាអំពើហើយផលជាលទ្ធផលឃើញទេអញ្ចឹងឥឡូវនេះជំងឺអញ្ចឹងជំងឺនេះជាតួផលតា man je tua kam te kom cholom hay je ngai ta kam nah kam nah ne a nang a nang ma vi ot yol chbas eng ang ba ot yol chbas chen a nang jeung ngai dak khnie thang kwot kam nah kwot kam nah men eh kam men ponta kam da kwot ban tveu pi atayta a nang a nang choul dol pe phie sa khnie tiet hai choul dol ngai lom at to khnie tiet hai ponta chang poyol muoy muoy a chbas chbas ពាក្យថាឈឺនឹងអឈឺច្រើននឹងជំងឺនឹងគឺជំងឺអីក៏ដោយក៏ភាសពវិនទឹកនោមផែម្លើឈាមស្លាកថ្លើមអីនិយាយថាភាសាជំងឺទូទៅវាជាទូផលសុខសាទជាទូផលសុខសាទដែលយើងបានសាងមកហើយបងបងប្អូនអាចឆ្ងល់អាចឆ្ងល់ថាអីសាងជំងឺអីមក អឺខ្ញុំមានរសាងជំងឺដាក់ខ្លួនឯងមកអត់ផងជំងឺពាក្យតែជំងឺវាជាអកុសលជាជារបស់มันល្អមានរសាងឥឡូវចាំមើលសាងមិនសាងដល់ហើយអញ្ចឹងគឺថាជំងឺស្ដាប់ឲ្យតន់ជាទូផលណាបងបងប្អូនៗព្រឹម្មិត្តយើងទាំងអស់ណាបាទជំងឺជាទូផលណា ដ uh, ែលយើងបានម្នាក់ម្នាក់នេះសាងមកនាំមកបាទវាអត់មានអ្នកណាមកឲ្យយើងគឺខ្លួនយើងដូចខ្ញុំនិយាយអញ្ចឹងថាអវ័យដែលយើងមានបច្ចុប្បន្នអវ័យដែលយើងអឺស្ថិតនៅក្នុងស្ថានភាពបច្ចុប្បន្នជាទូផលរបស់យើងហើយហ្នឹងដែលយើងបានសាងតាំងពីក្មេងមកឬក៏តាំងពីអតីតជាតិយើងនិយាយឲ្យហួសជ្រៅទៅថាពីអតីតជាតិតែបើយើងមិននិយាយហួសជ្រៅទេគឺនៅក្នុងបច្ចុប្បន្នតែពីពេលកន្លងមក អ <San> -bon, ីណាអានឹងស្ថានភាពរបស់យើងនៅបច្ចុប្បន្នដែលយើងបានបំណងអីបំណងមកដល់ត្រឹមហ្នឹងអានឹងជាលទ្ធផលយើងបំណងឃើញណាចំណាយជំងឺហ្នឹងក៏ចឹងដែរជំងឺណេះដែលយើងបានកាពះបានជំងឺពវៀនបានជំងឺទឹកនោមផ្អែមបានជំងឺសារៈបានជំងឺថ្លើមបានជំងឺស្អីសពបែបយ៉ាងនៅក្នុងខ្លួនមើលមិនចេះជាហ្នឹងអានឹងជាតួជាទូផលសពសាទមិនមែនកម្មទេចឹងឲ្យតែយើងនិយាយកឡងមកជាមួយគ្នាហ្នឹងគឺត្រូវហើយ យ pues, mm ើងនិយាយថាគាត់នោះកម្មណាស់គាត់នោះបាទកម្មអីកម្មម្លេះទេអីយ៉ាងណាអញ្ចឹងណាបាទកម្មប្រែថាម៉េចកម្មប្រែថាអំពើតាបាទកម្មប្រែថាអំពើសកម្មភាពដែលបានធ្វើបានសាងឃើញទេហើយឥឡូវយើងនិយាយជំងឺជំងឺវាមានវាមានសកម្មភាពណាជំងឺហ្នឹងអាចមានសកម្មភាពទេជំងឺគឺជានាមតាជាជានាមតាមិនកិរិយាសព្ទឯណាបាទ អញ so <laughs> ្ចឹងជំងឺគឺជាតួផលជាតួលទ្ធផលសមិទ្ធិផលបាទដែលបានដែលបានកើតឡើងចេញអំពីការសាងកម្មបាទដែលកើតឡើងចេញអំពីការសាងកម្មកាលពីមុនចុះឥឡូវសួរថាកម្មអីគេឥឡូវកម្មអីដែលបានសាងណ៎ ឥឡូវចូលចូលទៅដល់ចំណោទសួរសួរថាតើឥឡូវយល់ដល់អ្នកគ្នាថាជំងឺជាទូផលជំងឺរបស់មនុស្សគ្រប់គ្នាគឺជាទូផលបងណាសួរថាចោលអាអាអាកម្មដែលបានសាងឲ្យមានផលជាជំងឺហ្នឹងគឺកម្មអីបងបងបងប្អូនអាចឆ្លើយចេញកម្មអីដែលកម្មដែលបានសាងឲ្យមានជំងឺនេះមើលនៅក្នុងរឿងមួយអឺក្នុងបត្រៃ៣ដក ខ្ញុំបានស្ដាប់ខ្ញុំបានចាំឈ្មោះព្រះរហនមួយអង្គទេបាទអឺគឺឈ្មោះឈ្មោះលោកវែងខ្ញុំហូចឈ្មោះព្រះរហនបាទសាវករបស់ពុទ្ធនឹងគឺវែងតែខ្ញុំមិនចាំទេប៉និតអាយុគាត់គឺដល់ទៅ160ឆ្នាំបាទហើយក្នុង160ឆ្នាំនេះគឺគ្មានជំងឺតរិះសោះអត់មានជំងឺទេ ហ uh, ើយបាទតាមអ្វីដែលជាសាច់រឿងនៅក្នុងកម្ពីបាទបត្រៃ៣ដកគឺថាលោកបានបានលោកជាជាតបជាតបកាលពីជាតិមួយនោះយូរហើយតាំងពីជំនន់អឺព្រះបាទព្រះព្រះមិនមែនព្រះសមនិកគូដមទេណាអឺព្រះឈ្មោះព្រះអង្គអីទេខ្ញុំមិនបានចាំច្បាស់ប៉ុន្តែគ្រាន់តែថាខ្ញុំខ្ញុំจําដឹង នៅបានស្ដាប់រឿងដល់ដឹងកាលនោះគឺតបោះហ្នឹងគឺបានអឺចេះអឺមុនវិជាគេហៅថាផ្សំថ្នាំផ្សំថ្នាំដល់ថ្វាយព្រះដល់ព្រះសាមាសំពុតហ្នឹងគឺមានបញ្ហាសុខភាពផ្នែកខាងពូវៀនណែចុកពោះណែចុកពោះអឺចុកអេចុកពោះឲ្យឈឺប្រកេះពេញទៅណែអឺនឹងជាចុក ក៏ពស់ឲ្យຊື່បកេះដែរប៉ុន្តែព្រះអង្គមានជំងឺដែរព្រោះព្រះអង្គជាមនុស្សដែរតែជាមានជំងឺដែរបាទហើយដល់អញ្ចឹងទៅក៏ធ្វើរៀបចំឆ្នាំទៅឲ្យព្រះអង្គឆាន់ជាទៅបាទហើយប្រាថ្នាកើតជាតិណានាគឺថាគុំឲ្យមានជំងឺតរដោះអញ្ចឹងដល់តើមកកើតនៅក្នុងសម័យណែព្រះសម្មាសម្ពុទ្ធគម្ដំយើងណែក៏អាចមានជំងឺតែកើតមកគឺថាគ្មានជំងឺទេបងបាទហើយបច្ចុប្បន្នរស់ដល់160ឆ្នាំ បានសកុតបានជួនលិពៀនណានឹងនឹងចង់និយាយថាកម្មដែលបានសាងមកណាណាបានសាងមកការថ្វាយនៅឧសុទ្ធដើម្បីព្យាបាលព្រះសម្មាសម្ពុទ្ធនៅអង្គផ្សេងមុនយូរមកហើយនោះណាអង្គ៤អង្គមុនប៉ុណ្ណឹងកោននេកកមណោឬក៏ព្រះអង្គផ្លិចទៅផ្លិចឈ្មោះទៅអញ្ចឹងរហូតមកដល់នៅសម័យយើងនេះ សាមណៈគូដំព្រះសាមណៈគូដំក៏អត់មានជំងឺទេនឹងកម្មរបស់របស់របស់លោកនឹងគឺសាងនៅការព្យាបាលនឹងកម្មណាការព្យាបាលឲ្យព្រះសម្មាសម្ពុទ្ធអង្គមុននឹងជាជំងឺឈឺប្រកេះឈឺប្រកេះមិនដឹងឈឺពោះមិនដឹងក៏ប៉ុន្តែចង់លើកឡើងថាអានឹងកម្មដែលបានសាងអញ្ចឹងលទ្ធផលមកសម័យរបស់លោកនេះគឺអត់ដែលឈឺទេបងបាទអត់ដែលឈឺទេណាក្រៅពីឈឺបត់ជើងធំ ហើយនឹងឈ្មោះនោមនិយាយជាភាសាសាមញ្ញហ្នឹងណាណាអានោះគឺមិនឈ្មោះតរស្ោះហើយនឹងហើយនឹងឈ្មោះឃ្លៀនអាហាណាតែប៉ះដល់នេះខាវពេលហ្នឹងគឺគ្មានជំងឺអានោះក្នុងក្នុងរឿងបតៃបដនៃលោកតេជណាដែលខ្ញុំបានស្ដាប់ប៉ុន្តែឥឡូវចូលមកដល់យើងវិញចូលមកដល់យើងយើងថាសពថ្ងៃយើងមានជំងឺហ្នឹងអញ្ចឹងសួរកម្មអីសួរកម្មអីដែលយើងដែលយើងបានសាងពីអតីតឥឡូវយើងក៏និយាយពីអតីតជាតិ ណាអាយថាមានរឿងពីអតីតជាតិដែលយើងវាមិនដឹងព្រោះយើងវាមិនជាអ្នកត្រាស់ដឹងទេប៉ុន្តែយើងគ្រាន់តែសិក្សាមើលឲ្យបានស៊ីជ្រៅណាយល់ឲ្យបានស៊ីជ្រៅដើម្បីជាវិធីសាស្ត្រនៅក្នុងការព្យាបាល អឺឥឡូវយើងយើងមើលទាំងអស់គ្នាណាចឹងស្ដាប់ឲ្យទៀងឡើងវិញថាជំងឺគឺជាទូផលសុបសាទមិនមែនជាទូកម្មេជំងឺណាស្ដាប់ឲ្យទៀងដែលយើងគាត់ធ្វើឈឺច្រើនយ៉ាងទាំងគាត់កម្មនេះកម្មនោះអីចឹងទៅណាយើងថាកម្មដល់ហើយគាត់នឹងឈឺនឹងឈឺមែនឯគាត់នឹងគឺទូផលតាបាទបានផលមកគឺអញ្ចឹងផលអាក្រក់ផលអកុសលគឺឈឺណាប៉ុន្តែសួរថាកម្មអីដែលគាត់បានសាងតើទូកម្មរបស់ផលជាជំងឺគឺជាអ្វី ចំនួននៅក្រោមហ្នឹងទូកម្មរបស់ផលជាជំងឺគឺការមិនថែទាំសុខភាពនេះឯងការមិនយកចិត្តទុកដាក់សុខភាពនេះឯងនេះអាហ្នឹងអាហ្នឹងដែលយើងត្រូវសិក្សាឲ្យស៊ីជ្រៅឃើញទេយើងអាចនិយាយទៅជាតិជាតិអតិតជាតិណាទេគឺក្នុងជាតិយើងនឹងតែម្ដងណាឲ្យបានច្បាស់យ៉ាងថាអឺទូកម្មរបស់ផលដែលជាជំងឺនេះគឺការមិនយកចិត្តទុកដាក់នេះអាការមិនយកចិត្តទុកដាក់ហ្នឹងអា អកាមិនថែទំហ្នឹងអានឹងហើយចិត្តទូកម្មដល់ពេលកាមិនថែទំកាមិនយកចិត្តទុកដាក់វាចេញលទ្ធផលមកឈឺឃើញទេចេញលទ្ធផលមកឈឺណែឃើញទេឃើញឃើញឃើញមើលមើលបើសិនតែយើងបានថែទំបើសិនតែយើងបានយកចិត្តទុកដាក់ម្លេះយើងមិនមានផលឈឺទេឃើញទេណែអាហ្នឹង ណេ Wohn ះច្បាប់កម្មផលចែកស្ដាយអញ្ចឹងគេណាចែកស្ដាយអញ្ចឹងមកបងបងពុនសាកពិចារណាទៅសាកពិចារណាហើយបានស្ í ជ្រម្រូវទៅអញ្ចឹងផលជាជំងឺហ្នឹងគឺគឺមកពីកម្មដែលយើងសាងតាហើយសួរថាកម្មអីយើងសាងកម្មមិនយើងសាងហ្នឹងគឺសាងមិនមិនយកចិត្តទុកដាក់ណាអាមិនយកចិត្តទុកដាក់ហ្នឹងអាកាមិនបានថែទាំហ្នឹង អានឹងគេអំពើណាកាមិនបានថៃតំនឹងក៏អំពើដែរកុំយល់ច្រឡំថៃអំពើមិនទៅកាមិនពាកថាមិនមិនក៏ជាអំពើអីអំពើតែឥឡូវមិនអំពើមិនអំពើមិនមែនមិនមែនសំដៅទៅលើតាធ្វើសកម្មភាពណាអានឹងក៏ធ្វើដែរសឹកធ្វើតែឧទាហរណ៍ឥឡូវខ្ញុំយល់ដោយដោយផ្លែយើងដែលលើពាកថៃយើងហាវគេកំពុងដេកតាមពិតមនុស្សដេកអត់ដេកទេមនុស្សអត់ដេកនោះទេប៉ណ្ណេះហាវទៅធ្វើមិនលឺឃើញទេ ឃើញហ្នឹងអញ្ចឹងអាធ្វើមិនលឺហ្នឹងមានមានធ្វើសកម្មភាពទេឲ្យឃើញហ្នឹងអត់អត់មានធ្វើសកម្មភាពប៉ុន្តែជាអំពើនៅក្នុងការធ្វើមិនលឺហ្នឹងធ្វើមិនដឹងធ្វើមិនចេះឃើញទេសុទ្ធធ្វើអាហ្នឹងទីធ្វើធ្វើមិនដឹងធ្វើមិនចេះធ្វើមិនលឺធ្វើមិនឃើញឃើញទេដើរជុលមុខគ្នាធ្វើមិនឃើញឃើញទេអាហ្នឹងសុកម្មតទេ សកម្មតាដែលបានសั่งមកធ្វើសេះធ្វើតាអឺមិននៅស្ងៀមទេនៅអឺតាមរយៈអារម្មណ៍តាមរយៈផ្លូវចិត្តបាទអានេះសេះធ្វើធ្វើមិនឃើញធ្វើមិនលឺឃើញទេអឺសេះធ្វើសេះកាបញ្ជាមកពីគូក្បាលទាំងអស់បាទអញ្ចឹងហើយអានឹងគឺជាកម្មជាកម្មអញ្ចឹងគឺទួកម្មរបស់អឺ អឺទូទកម្មរបស់ផលជាជំងឺនេះគឺថាការមិនថែទាំនឹងឯងការមិនយកចិត្តទុកដាក់នឹងឯងការមិនរៀនសូត្រនឹងឯងអាហ្នឹងហើយណែជាទัวផលណាជាទូកម្មរបស់ជំងឺបើសិនជាយើងបានថែទាំហើយយើងបានរៀនសូត្រណែអឺវាមិនឈឺកើតឃើញទេមិនទៅກະเปះព ու វៀនកើតអឺបើសិនជាយើងបានថែទាំមិនទៅឆ្លើមកើតមិនទៅអឺមហារីកកើតឃើញទេ អាយមិនបាទយឺមិនថៃតွំវាមកពីមិនចេះហ្នឹងឯងមកពីមិនយល់មកពីមិនមានចំណេះដឹងហ្នឹងឯងហើយបើមានចំណេះដឹងយើងថៃតွំមិនជឹងជំងឺកើតឃើញណាអាហ្នឹងជាស្ដែងអញ្ចឹងបាទគឺគឺលូសិកអញ្ចឹងតែម្ដងបាទអត់មានអវ័យដែលជាលក្ខកំបាំងអវ័យដែលជាអភូតហេតុហេតុអីបាទអដែលយើងមិនអាចមើលឃើញមិនអាចយល់បានគឺជាស្ដែងក្នុងភ្នែកតែមិនថៃតွំវាកើតជំងឺបាទ ប្អូនជំងឺវាមានវិធមជ្ឈិតមករួចស្រេចឯហ្នឹងម្នាក់ម្នាក់ហ្នឹងឃើញទេហើយសិក្សាស៊ីជំងឺមនុស្សមើលកើតមកមានជំងឺហីតាហើយយើងអត់ថែទាំអញ្ចឹងវាមិនចេញបានជំងឺជាទ្រងត្រៃធំជាជាជំងឺចាក់ស្ដែងដែលដែលដែលវាធ្លុះធ្លាយមកឃើញនឹងភ្នែកបាទអញ្ចឹងតួបាទតួកម្មរបស់របស់តួផលដែលជាជំងឺផលគឺជាជំងឺដល់តួកម្មការសាងឲ្យមានជំងឺនេះគឺ ជាសកម្មភាពមិនថែតំគឺសកម្មភាពមិនយកចិត្តទុកដាក់ឃើញណាបើសិនបានថែតំបើសិនបានយកចិត្តទុកដាក់ទៅលើសុខភាពឲ្យຫມាត់ច្បတ်តាមរយៈការរៀនសូត្រតាមរយៈចំណេះដឹងណាអានឹងគឺយើងមិនងាយនឹងបានផលជាជំងឺនឹងទេណាអញ្ចឹងច្បាប់កម្មផលជាមួយជំងឺនឹងគឺច្បាស់កលែងច្បាស់កលែងអត់មានអវ័យដែលជាការលក្ខកម្បាំងទេបងបងប្អូនអ៊ំសាកពិចារណាដិតដល់ទៅ អញ្ចឹងអ្នកដែលឈឺសពថ្ងៃហ្នឹងគឺមកពីមូលហេតុអីមកពីមូលហេតុគឺថាបានសាងកម្មនៅក្នុងពេលកន្លងមកគឺមិនថែតបនេះឯងការសាងកម្មដែលគិតថាខ្លួនឯងមិនចេះឈឺនេះឯងការសាងកម្មដែលមិនមានចំណេះដឹងនេះឯងឃើញទេអានិសតសាងកម្មហ្នឹងតាហើយបានទីបផុតបានផលមក គេតែអត់មានកម្មណាទៀតទេវាអាចនឹងមានកម្មតពីជាតិមុនទៀតប៉ុន្តែខ្ញុំមិនបាច់ចាំទៅបកស្រាយបញ្យលទេព្រោះអានឹងសុទ្ធតែជារឿងមួយដែលជាអាចកម្បាំងប៉ុន្តែយើងចង់និយាយពីរឿងឆែកស្ដែងនឹងផ្នែកបាទឆែកស្ដែងនឹងផ្នែកគឺអត់ថែទอมតហ្មងដោយបញ្ហារឿងគ្រោះតម្រងនោមអីកើតទៅឈឺជាមួយតម្រងនោមអីមកពីអីមកពីម្បានលៀងមកពីម្បានសំអាតមកពីចិត្តពិភកទឹកទៅព្រេះផ្ដាសបាទទឹកកបោទឹកកកទឹក អះសនិចទឹកខ្លទឹកជាតិពុលអីចេះតាវត្តបាតនាបាតនីមកពីចិត្តភ័ក្ររឿងកំប៉ុងតែព្រះតាប់ដាស់វាមិនបានខូចមកបើយើងសាងកម្មយើងម្លឹងម្លឹងរឿងអីវាមិនបានជំងឺមកបើមិនបានជំងឺមកចម្លាយបាត់ហើយបាទអញ្ចឹងបើខ្ញុំចេះតាបុយលពីចំណេះដឹងហ្នឹងអាចចំណេះដឹងហ្នឹងឯងដែលជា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 កត្តាសំខាន់ដែលជួយយើងជាដល់ពេលយើងវាបានអវិជ្ជា អឺมันមានចំណេះដឹងតើបយើងលັດផលចេញមកវាមានជំងឺអញ្ចឹងហ่ะអង្គសតការសាងរបស់យើងហើយដែលខ្ញុំតែងតែជំរាបជូនថាអឺម្នាក់ម្នាក់សពថ្ងៃន្សំជំងឺដាក់ខ្លួនឃើញណ៎ន្សំជំងឺដាក់ខ្លួនមកពីអីមកពីมันព្រមថែទាំនឹងឯងណ៎អញ្ចឹងហើយឥឡូវចាំបកស្រាយពន្យល់ឲ្យបានច្បាស់នឹងច្បាប់កម្ពុជារវាងជំងឺនឹងឯងហើយវាជារឿងធម្មជាតិមួយគឺអញ្ចឹងបាទសាងកម្មណាបានសាងកម្មនោះ ការសាងកម្មមន្តថៃតួមគឺបានជំងឺមកការសាងកម្មមន្តថៃតួមគឺបានជំងឺមកបាទជារឿងមួយដែលងាយស្រួលយល់បំផុតអត់ប្របាក់យល់ទេបាទមើលអីហ្នឹងចង់ចង់បញ្យល់ជូនចំណុចហ្នឹងចឹងបងបងបញ្យល់ណាដែលយើងនិយាយថាគាត់នេះកម្មណាស់មែនទេគាត់ហ្នឹងមកពីបាទយើងនិយាយកម្មណាស់គាត់ត្រូវប៉ុន្តែបើយើងនិយាយទៅហ្នឹងផ្លូវកាត់យើងនិយាយកាត់បើយើងនិយាយចំថាមកពីគាត់សាងកម្មហ្នឹងឯងມັນបានផល បាទបានផលជាជំងឺហ្នឹងសាងកម្មកម្មអីគេកម្មមិនថែតំណាកម្មមិនថែតំកម្មមិនរៀនសូត្រកម្មមិនចង់ចេះចង់ដឹងអាហ្នឹងហៅកម្មហើយសិស្សសាងកម្មមិនចេះចង់ចង់ចេះចង់ដឹងហើយហ្នឹងតែខ្ញុំនិយាយថាអាមិនហ្នឹងក៏កម្មដែរណាក៏ធ្វើដែរណាមិនដូចច្រឡំថៃមិនពាកបដិសេធអញ្ចឹងបដិសេធមិនទៅធ្វើកើតអត់ទេសិស្សធ្វើតែអាហ្នឹង ដឹកខ្ញុំនិយាយថាអឺធ្វើម្លឺធ្វើម្ដងអីហ្នឹងស្ៀតធ្វើតែគេនេះសៀតសកម្មភាពណាមិនអត់សកម្មភាពទេបាទមនុស្សកើតមកមានជំងឺរួយស្ដាច់តទៅហើយអាហ្នឹងយើងនិយាយជារួមទូទៅវិញថាមនុស្សកើតមកមានជំងឺរួយស្ដាច់តទៅហើយអ្នកណាក៏ឈឺដែរបាទមនុស្សកើតមកហ្នឹងវាមានទុគហើយនេះយើងនិយាយឲ្យស៊ីចម្រៅទៅទៀតអាហ្នឹងគឺថាឈឺគ្រប់ទៅគ្នាហ្នឹងទាំងខ្ញុំបាទ ទាំងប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 ្អូនប្អូនទាំងអស់ហ្នឹងគឺថាអឺបានសាងកម្មមកហ្នឹងហើយគឺថាកម្មហ្នឹងវាតមករហូតមកដល់បច្ចុប្បន្នហ្នឹងបាទបាទអាហ្នឹងដូចគ្នាអញ្ចឹងបន្តដល់សារយើងយល់ដល់ពេលដែលយើងយល់អញ្ចឹងយើងចាប់ដើមរវិធីមធ្យោបាយទុបតុលណាបាទជំងឺដែលកើតមករួចស្លាច់នេះមានជំងឺផ្លូវចិត្តនិងជំងឺផ្លូវកាយឃើញទេ ជំងឺមាន2ជំងឺផ្លូវចិត្តជំងឺផ្លូវកាយអានេះជំងឺជាប់មកខ្លួនតែហ្មងកើតមកគឺមានបណ្ដោយបាទកើតមកមានម្នាក់ម្នាក់តិចថាកើតមកអត់មានមានជំងឺផ្លូវចិត្តមួយហើយហើយមានជំងឺផ្លូវកាយមួយទៀតបាទគាត់តែជំងឺនេះមិនធានាថាទុកដល់ពេលថ្ងៃណាមួយដែលយើងអត់បានថែទាំអត់បានយកចិត្តដាក់ជំងឺនឹងផ្ទុះក្ដុំតែម្ដងឃើញណាកម្មដែលយើងអត់បានសាងណែបន្តមកដើម្បីថែទាំដើម្បីយកចិត្តដាក់ជាពិសេសនឹងគឺថាវាអត់ចំណេះ ហើយដល់ពេលអត់ចំណេះអាការថែទាំវាអត់មានដល់អញ្ចឹងទៅជំងឺវាចេះដាប់ទៅដាប់ដល់ដំណាក់កាលដែលផ្ទុះផ្ទុះក្ដុងយកហើយបានយើងរកការដោះស្រាយឃើញណ៎បាទអញ្ចឹងបើបើបើមិនយល់ដឹងទេប្រកបជារស់នៅដោយគ្មានសេចក្ដីសុខទេទាំងផ្លូវចិត្តនិងផ្លូវកាយណាបាទអញ្ចឹងបងបងប្អូនយល់ហើយណាបាទដែលដែលប្រធានបတ်យល់ថាតើច្បាប់កัมភផលវាមានអីពាក់ព័ន្ធនឹងជំងឺរបស់យើងច្បាប់កัมភផលមានបាទមានពាក់ព័ន្ធ អញ្ចឹងយើងយកហើយហើយកើតជំងឺសពថ្ងៃអានឹងជាទូផលហើយទូកម្មមកពីអីមកមិនបានសាងអឺការការថែទាំការរៀនសូត្រការយកចិត្តទុកដាក់ណាអញ្ចឹងបើសិនយើងកុំចង់ឲ្យកើតជំងឺហ្នឹងណែសពថ្ងៃហ្នឹងបើយើងមិនចង់ឲ្យកើតណែដោយគេដោយឯងបងបងប្អូនចាប់ដើមសាងកម្មគឺថែទាំទៅណាសាងកម្មយកចិត្តទុកដាក់សាងកម្មរៀនសូត្រឲ្យបានច្បាស់ទៅណែហើយចាប់ដើមថែទាំ ដូចនេះជំងឺជាលទ្ធផលនឹងវាមិនកើតទេណាបាទអញ្ចឹងគឺនេះផលិតផលដែលគួរប្រើក្នុងការថែទាំនោះមានកំភេហើយណាមានស្ពីរូលីណាម៉ាកាណាបាទមានទឹកក្លរ៉ូហ្វីលអីហ្នឹងអាហ្នឹងទៅប្រើណាតាមពិតគេឲ្យប្រើអាហ្នឹងតាបាទមនុស្សម្នាក់ម្នាក់គេឲ្យថែទាំហើយគេឲ្យប្រើហើយណាបើយើងវាប្រមណាណាយើងវាមិនយល់ដែលទុកឲ្យផលជាជំងឺកើតឡើងអាកម្មរៀនសូតកម្មថែទាំ កម្មប្រោប្រាស់នេះມັນប្រមធ្វើទេណាយើងទុកឲ្យតើមានជំងឺឲ្យធ្វើម៉េចឥឡូវមានអ្នកណាជួយយើងបានបើបើបើយើងសាងកម្មម្លឹងម្លឹងកម្មមិនកម្មឯកម្មមិនថៃតំឃើញផលិតផលអស់ហ្នឹងគឺគេឲ្យយើងថៃតំតាណាហើយអាការថៃតំជាកម្មកុសលហើយអាការមិនថៃតំអានឹងជាកម្មអកុសលណាហើយកម្មអកុសលវាបានវាបាននេះវាបានជំងឺ ហើយដល់ពេលអាកម្មកសលវាបានជាវាបានសុខភាពល្អឃើញទេជាក់ស្ដែងអញ្ចឹងអត់មានស្អីដែលត្រូវលក្ខកំបាំងផងហ្នឹងឃើញទេអញ្ចឹងច្បាប់កម្មផលហ្នឹងគឺប្រកបជាពាក់ព័ន្ធជាមួយនឹងណាជំងឺរបស់បងបងបងប្អូនលោកតាល្ាយព្រឹត្តទៅហើយណាអញ្ចឹងសុំយល់ឲ្យបានច្បាស់ហើយបើមិនយល់ឲ្យបានច្បាស់ក៏អាចសួរនាំបានណាក៏អាចសួរនាំបានអាយុដែលខ្ញុំបានសិក្សាស្រាវជ្រាវមកតាមរយៈជំងឺនេះក៏ដូចជាតាមរយៈពុទ្ធសាសនា បងខ្ញុំមានជំនឺជីជាក់បាទហើយវាជារឿងមួយដែលយើងគួរដែលយើងរឿងមួយដែលយើងត្រូវជឿចឹងពីព្រោះវាជារឿងមួយជាក់ស្ដែងវាអត់មានអ្វីដែលជាកំបាំងភ្នែកផងបើថាជារឿងមួយដែលជាកំបាំងភ្នែកអាហ្នឹងយើងក្រែងដល់ឈ្មោះអានេះអត់ទេណាតាមមិនបានសั่งកម្មថៃតួមអាហ្នឹងឈឺបាត់ហើយបាទមានមានអីដែលនេះអូបានថាឥឡូវយើងយើងសั่งអីបានហ្នឹងហ៎សั่งនិយាយដើមគេបានបាយភ្នែកចឹងទៅយល់ទេ សាងជេគេបានបាយមាត់អញ្ចឹងទៅគេណាសាងណែនាំគេបរៀនគេបានគេសរសើរអញ្ចឹងមកគេណាអានោះវាអញ្ចឹងហ่ะគេណាបានគេអក្គុណអញ្ចឹងទៅអានោះអានោះសាងអញ្ចឹងវាអាស្រ័យលើកម្មយើងសាងតាហើយជំងឺហ្នឹងវាជាទូផលសុទ្ធសាទហើយបាទអញ្ចឹងដោយសាប់ពេលវេលាក៏ច្រើនដែរខ្ញុំបាទក៏លើកប្រធានបដត្រឹមហ្នឹងហើយជឿជាក់ថាបងបងប្អូនបងអអដែលបានទស្សនាហើយប្រកាសជាចាប់ដើមមានការប្រែ បាទមានការប្រែមានការភ្ញាក់ផ្អើលជាពិសេសជាមួយនឹងអវ័យដែលយើងមិនបានធ្លាប់ដឹងធ្លាប់លឺណាជាពិសេសគឺច្បាប់កម្មផលជាមួយជំងឺហ្នឹងគឺរឿងពិតណាបើយើងបានដឹងហើយយើងគួរតកែកម្មរបស់យើងណាឡើងវិញបើបានធ្វើអកុសលកែទៅជាកុសលយើងនឹងបានផលបើនិយាយពីសុខភាពវិញណាបើយើងបានចាប់ដើមកែកម្មយើងដែលពីមុនមិនធ្លាប់បាន រៀនសូត្រมันបានដឹងมันបានថែទាំនឹងចាប់ផ្ដើមមកកម្មថែទាំកម្មរៀនសូត្រកម្មស្ដាប់កម្មពិចារណាអនុវត្តគោលការណ៍សុខភាពពេលនោះផលនឹងបានជាពីជំងឺណាផលនឹងបានជាពីជំងឺបាទអញ្ចឹងសូមអរគុណសូមជំរាបលាគុំភ្លេចជួយចែកចែកព័ត៌មានតតគ្នាតាមរយៈការចែកចែកវីដេអូនេះបាទសូមជំរាបលាជួបគ្នានៅព្រះទានបတ်ក្រោយៗទៀតបាទ